ធ្លាប់ទេចេញពីធ្វើការហត់ហើយយើងចង់ញ៉ាំអីរបៀបដូចនៅហាងប៉ុន្តែយើងធុញនឹងមនុស្សច្រើនអត់ចង់ទៅអង្គុយចាំអត់ចង់បដូរ outfit អញ្ចឹងថ្ងៃហ្នឹងមកហ៊ានធ្វើមីអ៊ីតាលីមុខទៀតណាគ្រឿងផ្សំងាយៗហៅបាននៅក្នុងទូទឹកកកមានខ្ទឹមម្ទេសសបកក្រូចឆ្មាហើយជាមួយនឹងស្រាក្រហមសុំកែបន្តិចជាមួយនឹងស្រាក្រហមប៉ុន្តែប្រភេទពណ៌សដែលយើងហៅថា white wine ហ្នឹងណាមកមុខហ្នឹងមានឈ្មោះថា scampi ហើយអ្នកដែលត្រឡប់ញ៉ាំមីអ៊ីតាលីតិចឲ្យតែឃើញទៅសៃមីលឿងដឹងតែថា spaghetti តាមពិតអត់ទេណាអាមីលឿងហ្នឹងជាទូទៅគឺវានៅក្នុងក្រុម pasta ប៉ុន្តែវាមានដូចជា spaghetti angel hair fettuccine អញ្ចឹងទៅសៃមីរបស់យើងថ្ងៃហ្នឹងគឺប្រភេទ angel hair វាស្ដើងទូចចំណែក scampi ជាទូទៅគឺគេប្រើសាច់បកាហើយជាដំបងដូចដែលឃើញអញ្ចឹងគឺចាក់ខ្លែងចូលបំពងបការបស់យើងមិនបំពងទេគឺចៀនហើយនៅពេលដែលខ្ញុំចៀនហ្នឹងគឺខ្ញុំធ្វើការចាក់កាក់ម្ទេសចូលហើយជាមួយនឹងអំបិលរោយពីលើតិចៗដូចដែលឃើញនៅក្នុងវីដេអូហ្នឹងអញ្ចឹងហើយបើយើងមានច្រើនយើងធ្វើឲ្យច្រើនតាំងទៅដោយសារតែខ្ញុំមានខ្ទះឆ្នាំងរៀងទូចដែរអញ្ចឹងខ្ញុំធ្វើពីម្ដងបន្ទាប់មកខ្ញុំធ្វើការចាក់ប៊ឺចូលហើយចំណែកខ្ទឹមវិញយើងធ្វើការចាត់ចំណិតអញ្ចឹងណាចាត់របៀបចំណិតសាចាត់ខ្ទឹមឲ្យចេញចំណិតសាហើយបន្ទាប់មកសបកក្រូចឆ្មាបើចាំមែនតើគឺគេប្រើក្រូចពណ៌លឿងប៉ុន្តែដោយសារថ្ងៃនេះខ្ញុំមិនបានទិញអញ្ចឹងមានអីនៅក្នុងទូទឹកកកខ្ញុំធ្វើអញ្ចឹងហ្មងទៅតែក្រូចទាំងពីរហ្នឹងគឺដូចគ្នាទេហើយបន្ទាប់មកគឺយើងចំបាច់ក្រូចមកផ្លែចូលទៅមែនចេះតែនឹកឃើញយើងមកប្រាប់ទេណាគឺរូបមន្តផ្ទាល់របស់គេហ្មងអ្វីដែលខ្ញុំបន្ថែមឲ្យលើហ្នឹងគឺមានតែម្ទេសហើយជាមួយនឹងប៊ីចេងដោយសារតែខ្ញុំ too much Asian អញ្ចឹងខ្ញុំញ៉ាំប៊ីចេងអត់ចោលអត់បានទេហើយនឹងថែមអំបិលបន្តិចប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នារបៀបថាចូលចិត្តញ៉ាំសាបមិនដាក់អំបិលក៏បានដែរហើយបន្ទាប់មកយើងធ្វើការចាក់មីរបស់យើងចូលទៅបើធ្វើញ៉ាំម្នាក់ឯងកុំលោភតាមខ្ញុំណាតែខ្ញុំធ្វើញ៉ាំ3នាក់ម៉ាក់ប៉ាកូនហើយបន្ទាប់មកខ្ញុំឆ្លៀតចាក់ម្ទេសក្រៀមចូលបន្តិចទៀតទៅហ្នឹងហើយឥឡូវគឺរួចរាល់អញ្ចឹងយើងបានមុខម្ហូបរបស់យើងថ្ងៃហ្នឹងគឺ scampi ហ៊ានធ្វើទាំងអស់គ្នាណា